ញ្ញាគឺព្រៀបសួរប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីបាទសូមស្វាគមន៍មកកាន់ឆានែលប្រុសខេអេចអូហ្វីសសនយុទ្ធិតហើយសូមលើកនៅអត្ថបទបាទដល់ស្រង់ខ្លីៗចំនួន3មកជម្រាបជូនដល់ប្រិយមិត្តអ្នកស្ដាប់ផងដែរដែលអត្ថបទទី1បាទគឺតាក់ទងនឹងបាទលោកជំទាវដែលនឹងស្គាល់ថាជាភរិយាអង្គការដូនឆៃនោះបាទក្រោយពីប្រកាសបាទឡើងលះហើយបាទលោកជំទាវដេតម៉ាលីណានៅតែបង្ហោះសារបាទសោកស្ដាយដោយចំណាយពេលវេលាបាទចំពោះបាទម
បាទទី2គឺតកតងពីថ្ងៃចប់គ្នាហើយដែលមិនមានករណីឆ្លងកូវីដ-19 នៅកម្ពុជាមានតែករណីអ្នកជាសះស្បើយបាទប៉ុន្តែល្អមែនតើបាទប្រិមត្តនេះគឺតកតងនឹងជំងឺស្ថានភាពបាទតាមភាសាសម្ដេចនោះគឺថាគ្រប់គ្រងបានហើយប៉ុន្តែមិនទាន់បញ្ចប់ព្រឹត្តិការណ៍សហគមន៍ 28 វិជ្ជការនៅឡើយទេបាទចឹងប្រិមត្តទីទៀតយើងមកតាមដានលម្អិតបន្ថែមនៅអត្ថបទនេះ ឯអត្តបទទី3គឺតកតងនឹងក្រសួងអប់រំយុវជននិងកីឡាបានប្រកាសបាទជាផ្លូវការឲ្យបេក្ខជនដែលចោះឈ្មោះប្រឡងឌីប្លូមនិងបាក់ឌុបជាប់ជាស្ថាពរប៉ុន្តែដោយគ្មានការកំណត់បាទនីតិ A, B, C បាទដោយការប្រឡងមនុស្សទេបាទនេះជាការប្រកាសរបស់ក្រសួងបាទអញ្ចឹងប្រិមត្តយើងមកតាមដានលម្អិតនៃអត្តបទនេះជាមួយខ្ញុំបាទអេដមីនដូចតទៅក្រោយការប្រកាសរឿងឡើងលះលោកជំទាវដេតម៉ាលីណានៅតែបង្ហោះសារសោកស្ដាយពេលវេលាចំណាយទៅលើមនុស្សខុស ថ្មីៗនេះភរិយាលោកអុកញ៉ាដួងឆៃគឺលោកជំទាវដេតម៉ាលីណាបានធ្វើឲ្យមហាជនគ្រប់ស្រទាប់វណ្ណៈមានការប្រជាប្រអើយយ៉ាងខ្លាំងបន្ទាប់ពីលោកជំទាវបានបង្ហោះសារនៅលើគណនី Facebook បង្ហាញដល់សាធារណជនថាលោកជំទាវនិងលោកអុកញ៉ាដួងឆៃបានឡើងលះគ្នាដាច់ស្រេចហើយដំណឹងផ្នែកអាមូនីបានធ្វើឲ្យមហាជនកាន់តែចាប់អារម្មណ៍ទៅលើគ្រួសារតូចមួយនេះដែលធ្លាប់តែបង្ហាញពីភាពសុភមង្គលនៅលើបណ្ដាញសង្គមខាងលើគណៈដែលថ្មីៗនេះលោកជំទាវដេតម៉ាលីណាបន្តបង្ហោះសារ ហាក់ដូចជាចង់បង្ហាញពីជីវិតគ្រួសាររបស់លោកជំទាវមិនអាចបន្តទៅមុខទៀតបានហើយក្នុងនោះលោកជំទាវក៏បានលើកឡើងនៅក្នុងន័យសោកស្ដាយដែលកន្លងមកបានចំណាយពេលវេលាលើមនុស្សខំលោកជំទាវដេតម៉ាលីណាបានរៀបរាប់យ៉ាងដូចនេះនៅលើគណនី Facebook ថាខ្ញុំមិនស្ដាយក្រោយនឹងអតីតកាលប៉ុន្តែខ្ញុំស្ដាយពេលវេលាដែលចំណាយទៅលើមនុស្សខំអ្នកដទៃមើលមកអ្នកជាមនុស្សបែបណាមិនសំខាន់ទេអ្វីដែលសំខាន់អ្នកធ្វើខ្លួនបែបណាឲ្យគេមើល ពេលខ្លះហត់នឿយណាស់តែมันអាចឈប់បានទេព្រោះខ្លួនឯងគឺត្រូវពឹងខ្លួនឯងបាទប្រិមិត្តនេះគឺតកតងនឹងអភិរិយាលោកអុកញ៉ាដួងឆៃបាទនៅតែបាទបង្ហោះសារបាទសោកស្ដាយដែលចំណាយពេលវេលាបាទទៅលើមនុស្សខុសបាទនេះគឺតកតងនឹងរឿងរ៉ាវបាទក្រុមគ្រួសាររបស់គាត់ហើយយើងមិនដឹងថាបាទដើមចំវាមានបញ្ហាស្មុគស្មាញអ្វីខ្លះបាទបាទឈានដល់ការប្រកាសបាទឡើងលះគ្នាបែបនេះបាទហើយយើងសង្ឃឹមថាបាទมันមានអ្វីបាទកើតឡើងក៏ ប៉ុន្តែនៅគណៈនេះមិនទាន់មានការបកស្រាយច្បាស់លាស់ទេអគុណណាស់ប្រិមត្តសម្រាប់ការតាមដាននៃអត្ថបទនេះហើយយើងមិនតាមដាននៃអត្ថបទមួយទៀតបាទតកតងនឹងដំណឹងល្អបាទពីថ្ងៃហើយដែលកម្ពុជាមិនមានអ្នកវិជ្ជាមាននៅកូវីដ-19 នោះទេពីថ្ងៃចប់គ្នាហើយដែលមិនមានករណីឆ្លងជំងឺកូវីដ-19នៅកម្ពុជាមានតែករណីជាសះស្បើយនៅថ្ងៃនេះមានអ្នកជាសះស្បើយដល់ទៅចំនួន5នាក់ឯណោះ ក្នុងពេលនៅព្រឹកថ្ងៃទី17ខែវិច្ឆិកាឆ្នាំ2020ក្រសួងសុខាភិបាលបានប្រកាសឲ្យដឹងថាមិនមានករណីឆ្លងកូវីដ-19ថ្មីទេទាំងករណីនាំចូលនិងករណីឆ្លងក្នុងសហគមន៍ក្រសួងបានបន្ថែមទៀតថាមិនមានរោគអ្នកឃើញវិជ្ជមានកូវីដ-19ថ្មីទេមានតែអ្នកជាសះស្បើយចំនួន5នាក់ក្រសួងបានប្រកាសឲ្យដឹងថាអ្នកដែលជាសះស្បើយទាំង5នាក់នោះរួមមាន ទី1ស្ត្រីជនជាតិខ្មែរអាយុ69ឆ្នាំស្នាក់នៅសង្កាត់ទួលទំពុងទី1ខណ្ឌចំការមុនរាជធានីភ្នំពេញជាម្ដាយរបស់ស្ត្រីអាយុ36ឆ្នាំដែលមានស្វាមីជាអនុប្រធាននាយកដ្ឋានពន្ធនាគារនៃក្រសួងមហាផ្ទៃទី2ស្ត្រីជនជាតិខ្មែរអាយុ25ឆ្នាំនិងទារកអាយុ7ខែស្នាក់នៅសង្កាត់នៃរដ្ឋខណ្ឌច្បារអំពើជាប្អូនស្រីរបស់អ្នកបើកបរឲ្យអគ្គនាយកពន្ធនាគារទី3បារោះជនជាតិខ្មែរអាយុ23ឆ្នាំ ស្នាក់នៅសង្កាត់វេស្បើខណ្ឌច្បារអំពើបុគ្គលិកធនធានគីចិនផ្លូវមលីវងក៏សម្គាល់ថាបុគ្គលិកទាំង4នាក់ខាងលើត្រូវបានជាបាលជាសះស្បើយដោយទទួលបានលទ្ធផលតេស្តអវិជ្ជមានចំនួន2ដងនិងត្រូវបានអនុញ្ញាតឲ្យចេញពីមន្ទីរពេទ្យមិត្តភាពផ្នែកសុវត្ថិភាពទី4បារោះជនជាតិខ្មែរអាយុ28ឆ្នាំស្នាក់នៅម្ដុំស្តុបនៅគីខណ្ឌសានចុកជាបុគ្គលិកហាងផេត្រូផ្លូវប្រែសៃនុត្រូវបានជាបាលជាសះស្បើយទទួលបានលទ្ធផលតេស្តអវិជ
hong san. Ba phim bat ni ku tẹt tong nang dam nang lo. Ra bak ka su su ka pi ba ban pa ka.
ថានៅព្រឹកនេះដែរគឺមិនមានវិជ្ជមានកូវីដ19នោះទេហើយមានអ្នកជាសះស្បើយដល់ទៅ5នាក់ដល់ហើយក្នុងនោះដែរមានបាទទីរុឬទេរិកាបាទអាយុទៅតែ7ខែហើយក៏បានជាសះស្បើយផងដែរបាទប៉ះជាចូលរួមត្រេកអរក៏ដូចជាអបអរសាទរមែនតើដល់ដំណឹងមួយនេះអរគុណណាស់ប្រិមិត្តយើងត្រូវតែប្រុងប្រយ័ត្នអ្នកនាងហើយយើងតាមដាននៅលំអិតនៃអត្តបទវិជ្ជាបាទតេតតងនឹងក្រសួងបាទអប់រំយុវជននិងកីឡា ហើយមកតាមដាននៅលំអិតនៃអត្តបទវិជ្ជាបាទតេតតងនឹងក្រសួងបាទអប់រំយុវជននិងកីឡាបានប្រកាសបាទឲ្យអ្នកដែលត្រូវប្រឡងនឹងបាទជាប់ជាស្ថាពរទីបំផុតក្រសួងអប់រំយុវជននិងកីឡាបានប្រកាសជាផ្លូវការបេក្ខជនចុះឈ្មោះប្រឡងឌីប្លូមនិងបាក់ឌុបជាប់ជាស្ថាពរដោយគ្មានកំណត់នេះទេព្រមទាំងក្រសួងអប់រំយុវជននិងកីឡាបានសម្រេចឲ្យបេក្ខជនចុះឈ្មោះប្រឡងមជ្ឈមសិក្សាបឋមភូមិឌីប្លូមនិងសញ្ញាបត្រមជ្ឈមសិក្សាទុតិយ
not nite. Document car, come not nite, nute. Nibba young tam, secretary cho dum dung, twirl lang with night up from work, had no stamp upon the pay. Kasuk bab a jet tie, cast some right back knee, twirl lang tam anusa, dock and poor about some like the Joan sign, your ramen train, they can be cheer. Some like the Joan sign, knong or cat lights up beside pet bond and stand the pip, covet up from boon, the knong, they can be cheer, the night up from cat no stamp upon the pay, band for all your ball, the ramen train, kasuk up from you with John and Gala, look hung to narong, how you suck not up fee. Snam Saksapi pond up from Boon Pond of P. I'll chop my chum Saksa. Took the yap pung down my jump back along. Some like the Joe, band put all your bark by me, those sad ties of black men at Yat, I'll make carp along. Prove by rum, clack, clack, carry, read the bath to move covet up from Boon. But I'll go soon up room, bite the chun, die band that paper along, chum Saksa took the yap pung, but look chanam pond of penny, mint to moon dot the payment, my pond, my rope from by net, satray from Waymon by pond from Boonroy from by net. បាទតាមការដឹងពីលោករស់សុវិចាអ្នកនាំពាក្យក្រសួងអប់រំយុវជននិងកីឡាថ្លែងប្រាប់បណ្ដាញអាសាព័ត៌មានហ្វេសប៊ុកលោករស់សុវិចាបានបញ្ជាក់ថាក្នុងចំណោម បាទថ្នាក់ទី2នោះគឺថាជាប់ដោយស្វ័យប្រវត្តិតែម្ដងបញ្ហាដោយសារតែកូវីដ-19បាទគណៈប្រិមត្តសម្រាប់ការតាមដានទស្សនានៅអត្តបទបាក់ខ្លឹកខ្លីនេះ